រជាជនអាហ្គានីស្ថានជាង160នាក់ស្លាប់ដោយសារអាកាសធាតុចុះត្រជាក់ខ្លាំងមនុស្សជាង160នាក់បានស្លាប់ដោយសារភាពត្រជាក់នៅក្នុងប្រទេសអាហ្គានីស្ថាននៅខែនេះចំពេលអាកាសធាតុចុះត្រជាក់ខ្លាំងបំផុតក្នុងរយៈពេលជាង1ទសវត្សរ៍ខណៈដែលអ្នកស្រុកបានពិពណ៌នាថាมันមានលទ្ធភាពទិញប្រេងឥន្ធនៈដើម្បីកម្ដៅផ្ទះសម្បែងក្នុងសីតុណ្ហភាពត្រជាក់ក្រោមសូន្យនេះមកតាមការបញ្ជាក់របស់អាជ្ញាធរកាលពីថ្ងៃប្រហ័សទី26ខែមករាលោក Safi Yula Rahimiអ្នកនាំពាក្យរបស់រដ្ឋមន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាមនុស្សសរុបចំនួន162នាក់បានស្លាប់ដោយសារអាកាសធាតុត្រជាក់ចាប់តាំងពីថ្ងៃទី10ខែមករារហូតមកដល់ពេលនេះរដូវរងាត្រជាក់បំផុតក្នុងរយៈពេល15ឆ្នាំបានវាយប្រហារប្រទេសអាហ្គានីស្ថានជាមួយនឹងសីតុណ្ហភាពដក34អង្សាសេចំពេលដែលប្រទេសនេះកំពុងស្ថិតនៅពាក់កណ្ដាលនៃវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរនៅក្នុងវាលដែលគ្របដណ្ដប់ទៅដោយព្រិលមួយកន្លែងស្ថិតនៅភាគខាងលិចនៃរដ្ឋធានីអាហ្គានីស្ថានក្មេងៗបានដើររើសសំរាមនិងស្វែងរកផ្លាស្ទិកសម្រាប់ដុតដើម្បីជួយគ្រួសាររបស់ពួកគេដែលមិនមានលទ្ធភាពទិញអុសឬធ្យូងថ្មក្រុមជំនួយជាច្រើនបានផ្អាកប្រតិបត្តិការមួយផ្នែកក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះដោយសារក្រុមតាលីបង់បានបញ្ឈប់ការងាររបស់បុគ្គលិកអង្គការក្រៅរដ្ឋាភិបាលដែលមានភេទស្រីជាហេតុនាំឲ្យភ្នាក់ងារផ្តល់ជំនួយមិនអាចបន្តដំណើរការកម្មវិធីជាច្រើននៅក្នុងប្រទេសអភិរក្សនិយមនេះទន្ទឹមគ្នានោះក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ទីក្រុងកាប៊ុលក្នុងសប្តាហ៍នេះប្រធានជំនួយរបស់អង្គការសហប្រជាជាតិលោក Martin Griffith បានលើកឡើងថាស្ថាប័នពិភពលោកកំពុងស្វែងរកការលើកលែងចំពោះការហាមប្រាមលើបុគ្គលិកជំនួយស្ត្រីភាគច្រើនដែលបានកើតឡើងក្នុងគ្រាដែលងាយរងគ្រោះបំផុតសម្រាប់ជនជាតិអាហ្គានីស្ថានជាច្រើនលោកបានប្រាប់សារព័ត៌មាន Reuters ថាដោយដែលប្រជាជនអាហ្គានីស្ថានគ្រប់រូបបានដឹងហើយថារដូវរងាក្នុងប្រទេសនេះគឺជាសេចក្តីវិនាសដ៏ធ្ងន់ធ្ងរបំផុតសម្រាប់គ្រួសារជាច្រើនដែលពឹងផ្អែកស្ទើរតែទាំងស្រុងលើជំនួយមនុស្សធម៌អស់រយៈពេលជាច្រើនឆ្នាំមកនេះហើយបានបង្កផលវិបាកមួយចំនួនដែលបង្ហាញតាមរយៈការស្លាប់បាត់បង់ជីវិតទាំងនេះ